ឆ្លៀតពេលមកបំពេញបុណ្យឧបមាដូចយើងសំលុយទុកសម្រាប់ប្រើប្រាស់ថ្ងៃមុខចឹងណាមួយលុយកាក់ខាងក្រៅប៉ុន្តែមួយទៀតបុណ្យកុសលជាទ្រព្យខាងក្នុងហើយទ្រព្យខាងក្រៅនេះយើងចាយទៅយើងអស់ហើយប៉ុន្តែបើយើងមានបុណ្យទ្រព្យនឹងបានមកវិញបានមកថែមទៀតណាឧទាហរណ៍ថាទៅរកស៊ីអីទទួលទានទៅវាមានវាបានមកដោយសារយើងមានបុណ្យមានបុណ្យចាស់ផងយើងចេះធ្វើទានអាសាសិលចាំម៉ែចាំឪចិត្តតលាយអ្នកនឹងបើរកស៊ីធូរប៉ុន្តែបើអ្នកដែលចិត្តកំណាញ់ស្វិតចង្អៀតចង្អល់អឺរកស៊ីតឹងអឺគេមិនសូវខំគេបានឯងខំសឹងដាច់ខ្យល់អត់បានឬក៏បានតិចតួចចឹងទៅអញ្ចឹងបើអ្នកណាដូចថាចិត្តរៀងទលាយជាមួយនឹងដូចថាធ្វើទៀនម៉ែឪអីចាំម៉ែចាំឪមិនខ្លាចអស់ហ្នឹងណាញោមណាមិនមែនថាឲ្យវាអស់អាលីងទេប៉ុន្តែគាត់ថាចិត្តអ្នកខ្លះហ្នឹងស្វិតហ្មងណាអត់ឧទាហរណ៍ថាម៉ែឈឺម៉ែជាអីចឹងណាចាញ់អញខ្វល់ចឹងណាអានឹងមិនសំពូជអីខ្ញុំសំពូជក្រឲ្យពូជមានហ្នឹងពូជក្រឲ្យអានឹងដល់ពេលគេរកស៊ីគេរកបានឯងនេះអត់រកអត់បានហើយកើតក្នុងពោះម៉ែតែមួយហ្នឹងប៉ុន្តែគេធូឯងតឹងយ៉ាងហ្នឹងអានឹងដោយសារយើងសំពូជខុសគ្នាណាខ្ញុំណាអញ្ចឹងបើញាតិញោមទាំងអស់គ្នាអឺដឹងថាគាត់តាមពិតទៅធ្វើអំពើល្អធ្វើទានអាសាសិលបូជាផ្កាស្ដាប់ធម៌អីទាំងអស់ហ្នឹងអាហ្នឹងអញសំទ្របសម្រាប់ខ្លួនឯងតាវាមិនមែនជារឿងបខិតបខំអើយខំធ្វើបុណ្យទៅឲ្យតឹងឲ្យពឺអញទៅហ្នឹងដោយសារម៉ែបខំអីយ៉ាងឧទាហរណ៍ហ្នឹងបានបុណ្យទេបានដែរប៉ុន្តែបានតិចហ្នឹងហើយ100អីបាន23អញ្ចឹងទៅប៉ុន្តែបើឧទាហរណ៍ថាគាត់មានសទ្ធាសบายចិត្តនឹងប៉ុនហ្នឹងគាត់យល់មានបញ្ញាមួយថាគិតទៅប៉ុនហ្នឹងអញធ្វើសម្រាប់ខ្លួនអញតាអញ្ចឹងណាអឯងដាក់បាតក៏អញបរិច្ចាគមែនប៉ុន្តែបានអីញាតិញោមបានអីបានប៉ុនបានសេចក្តីជ្រះតែថ្លាមកថ្វាយអង្គមព្រះអស់ពេលវេលាអស់លុយកាក់ទិញផ្កាអីបបួលជាប៉ុណ្ណោះសប្បាយចិត្តណាបានថ្វាយអង្គមព្រះអង្គពុទ្ធជាបុគ្គលអស់កិលេសយើងបានទ្រពមួយខាងក្នុងហើយទ្រពនឹងដូចជាពូចឹងឯងយើងគ្រាប់ពូយើងយកទៅដាំគង់បានអីយើងគង់បានអីបានផលផ្លែផ្កាយ៉ាងណាប៉ុនរបស់យើងនឹងថ្ងៃក្រោយទៅពេលវេលាសំគួឲ្យផលឲ្យជួបមនុស្សល្អសម្រេចចិត្តត្រូវអមានប្តីមានប្រពន្ធប្រកបដោយធម៌រោស៊ីអីចេះតែជួបមនុស្សល្អកកបចឹងហ្នឹងបុណ្យណាជួយណាញោមណាហ្នឹងហើយហើយបើយើងខ្វះបុណ្យជួងការកើតមករោមបានឯងខឹងគេខឹងឯងច្នៃគេច្នៃឯងទៀតគ្រូមានឯងមានឯងខ្ញុំធ្លាប់ជួបឯងហ្នឹងហើយអាហ្នឹងថាខ្វះបុណ្យចាស់ហើយពេលបច្ចុប្បន្នហ្នឹងអាប់អួរក្នុងចិត្តហ្នឹងទៀតអបញ្ញាឯដល់អញ្ចឹងអត់ចម្រើនទេអញ្ចឹង
ជាយាមធ្វើប៉ុនតាំងពីក្មេងទៅកុំចាំដល់ចាស់ចាំធ្វើវាយឺតណាដូចធ្វើស្រែចុងដៃវាបានគ្រាប់ទុយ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 យ៉ាងហ្នឹងយល់ណាបើយើងធ្វើពីដើមដៃទៅវាផ្លែហ្នឹងវាល្អវាមានគុណភាពវាធំយ៉ាងណាប៉ុនដែលយើងចេះធ្វើពីក្មេងទៅប៉ុនហ្នឹងជួយឲ្យបានសុខតាំងពីក្មេងទៅហើយបើអ្នកខ្វះប៉ុនកើតមកអញ្ចឹងអត់សូវបានធ្វើប៉ុនវាអត់មានអីការពារខ្លួនដូចទៅហោថាយើងដើរចូលព្រៃអត់មានអាវពាក់អញ្ចឹងវាមិនអីញ៉ាំយល់មូសសត្វអីខាំតិចហ៎យ៉ាងណាអំពើល្អដែលយើងបានធ្វើដូចគ្រឿងការពារអញ្ចឹងមានមូសនៅតែមានអញ្ចឹងសុចនៅតែមានប៉ុន្តែវាខំមិនចុះដោយសារយើងមានប្រដាប់ការពារខ្លួនអញ្ចឹងណាប៉ុនហ្នឹងក៏អញ្ចឹងដែរអនុមោទនា